ព្រមទូរទស្សនិកជនបាននៅថ្ងៃនេះរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យចរាចរណ៍ក្តារប្រាក់ 2000 រៀលនិង 2 រយរៀលបាទហើយក្តារប្រាក់នេះដូចជាប័ណ្ណជួឆ្នាំទៅហើយឥឡូវនេះចាប់ផ្ដើមបោះឲ្យប្រើប្រាស់ឡើងវិញបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារជាតិនៃកម្ពុជានៅព្រឹកថ្ងៃទី14ខែវិច្ឆិកា 2022បានឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យសម្រាប់ដា
ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022នេះតទៅធនាគារជាតិនៃកម្ពុជាបានបញ្ជាក់ថាចាប់ពីថ្ងៃប្រកាសព័ត៌មាននេះតទៅក្រដាសប្រាក់ 2000 រៀលនិងក្រដាសប្រាក់ 200 រៀលត្រូវបានដាក់ឲ្យចរាចរទន្ទឹមគ្នាជាមួយនឹងក្រដាសប្រាក់ប្រភេទផ្សេងៗទៀតដែលត្រូវចេញផ្សាយនាពេលកន្លងមកបាទហើយមានបច្ច័យលាក់របស់ព្រះករុណាជាអម្ចាស់ជីវិតតម្កល់លើត្បូងផងដែរក្រដាសប្រាក់ 2200 រៀលនឹងបាត់យូរឆ្នាំទៅហើយឥឡូវនេះយើងចាប់ផ្ដើមដាក់ឲ្យដំណើរការឡើងវិញបាទ